ព្រះរាជាណាចក្រកម្ពុជាទីក្រុំថ្នាក់ដឹកនាំនគរបាលប្រទេសកម្ពុជានិងវៀតណាមពិភាក្សាផ្លាស់ប្តូរបទពិសោធន៍ដើម្បីធានាសន្តិសុខប្រតិការអន្តរជាតិ ថ្នាក់ដឹកនាំនគរបាលប្រទេសកម្ពុជាដឹកនាំដោយអៃដាមនីដាមស្នេយសន្តិបិណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិនិងថ្នាក់ដឹកនាំនគរបាលប្រទេសវៀតណាមដឹកនាំដោយអៃដាមឧត្តមស្នេយឯកបំរុងលឿងតាមខ្វាំងអនុរដ្ឋមន្ត្រីក្រសួងនគរបាលវៀតណាមបានជួបពិភាក្សាគ្នាផ្លាស់ប្តូរបទពិសោធន៍លោកកាញីធីនីសន្តិសុខព្រឹត្តិការអន្តរជាតិដែលចំនួននេះធ្វើឡើងនៅនីតិកាលឋានអង្គរៈក្នុងឱកាសដែលអៃដាមលឿងតាមខ្វាំង ដឹកនាំប្រតិភូនគរបាលវៀតណាមមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាអាយដលមូដាំស្នេយឯកឆៃកឹមខឿនអគ្គស្នងការរងនគរបាលជាតិបានបីចឯដងក្រោយជំនុំនោះថាកិច្ចពិភាក្សានេះធ្វើឡើងតាមផែនការកិច្ចសហប្រតិបត្តិការរវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមក្នុងការគាំទ្រគ្នាទៅវិញទៅមកលើការផ្លាស់ប្តូរបទពិសោធន៍ពាក់ព័ន្ធទៅនឹងកិច្ចការពីសន្តិសុខសន្តិភាពសម្រាប់ប្រតិការធំធំ ជាពិសេសຂະຫນາດດໍາ බ ွန်នឹងອ ନ୍ତ ະជាតិຫ ாய் ໃນពេលຊັບຊັບຂ່າວມືກນີ້ກໍາປູເຈຍໄດ້ຖືກជាម្ចាស់ផ្ទះການប្រកួតກິລາ SEA Games ເລກທີ32ແລະກິລາ Para Games ເລກທີ12បន្ទອບປີປະເທດຫວຽດນາມຄະນະດາຫວຽດນາມຖືກជាម្ចាស់ផ្ទះໃນການប្រកួតກິລາ SEA Games ເລກທີ31គឺມັນມີການប្រកួតກິລາ Para Games ນຸ້ນເຕີອາດໍາອືດໍາສໄນອາຍໄທກໍາຄືນອາດັ່ງດຽວກັນຖ້າໄດ້ມີປະສິດທິພາບຂຶ້ນໃນການທຽນຽບານໃນສະຫວັດດີພາບ សន្តិសុខសន្តិភាពធ្នាប់សម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាដ៏សំខាន់នេះកម្ពុជាក៏បានស្នើសុំកិច្ចសហការពីភាគីមិត្តដើម្បីឲ្យជួយឧបត្ថម្ភគ្រប់គ្រងនិងផ្លាស់ប្តូរប័ណ្ណពិសោធន៍ពាក់ព័ន្ធនឹងកិច្ចការពីព្រឹត្តិការណ៍ដ៏សំខាន់ជាប្រវត្តិសាស្ត្រនេះអៃដាមឧត្តមសេនីយ៍ឯកឆៃកឹមខឿនបញ្ជាក់ថាសម្រាប់កិច្ចការរៀបចំផែនការការពារសុវត្ថិភាពសន្តិសុខសន្តិភាពធ្នាប់ក្នុងព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមនិងកីឡាប៉ារ៉ាហ្គេមខាងមុខនេះ អៃដាំនីដាំស្នេយសន្តិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិបានចងអល់ដឹកនាំនិងផ្សព្វផ្សាយរួចមកហើយនិងនាយកដ្ឋានអង្គភាពជំនាញនីមួយៗក៏បានចាត់ចែងគ្រប់ជ្រុងជ្រោយទាំងសម្ដាប់ធនបសាធារណៈការមុខដល់របស់គណៈប្រតិភូការធ្វើដំណើររបស់គណៈប្រតិភូក៏ដូចជាកន្លែងស្នាក់នៅជាពិសេសទីកន្លែងប្រតិការប្រកួតរួមទាំងការបង្ការហេតុការណ៍កាត់ឡាងជាយថាហេតុជាដើមអៃដាំបន្តថាដើម្បីឲ្យកិច្ចការពីគ្រប់ជ្រុងជ្រោយទៅបាន គឺចាំបាច់ណាស់ត្រូវមានប័ណ្ណពិសោធន៍ដោយសារនេះគឺព្រឹត្តិការដំบูรងបំផុតក្នុងរយៈពេល64ឆ្នាំដែលកម្ពុជាខកខានធ្វើជាម្ចាស់ផ្ទះហើយក៏ចាត់ទុកថាជាព្រឹត្តិការប្រវត្តិសាស្ត្រលើកដំบูรងបំផុតដូច្នេះទោះជាមានការជឿជាក់លើសមត្ថភាពប៉ុណ្ណាក៏ដោយក៏ត្រូវเตรียมតាររបបពិសោធន៍ពីប្រទេសជិតខាងបន្ថែមហើយក៏ឡងមកអេដាមនីដាំស្នីសន្តិបណ្ឌិតណេតសាវឿនអគ្គសនងការនគរបាលជាតិ បានចឹងអលដឹកនំនិងបានទំនាក់ទំនងសហ ap ្រតបត្តិការជាមួយបੰដាប្រទេសជាច្រើនដើម្បីផ្ដល់ប័តពិសោធន៍ជាពិសេសទទួលបានជោគជ័យក្នុងការការពារកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40 41និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធដែលជោគជ័យនេះក៏មានចំណែកមួយពីកិច្ចសហ ap ្រតបត្តិការក្នុងការពររងប័តពិសោធន៍ជាមួយដៃគូសហ ap ្រតបត្តិការរបស់យើងផងដែរអៃដាមអក្យស្នងការរងនគរបាលជាតិបានលើកទៀតថាសម្រាប់ផែនការការពារនេះកងកម្លាំងសមត្ថកិច្ច បានត្រៀមខ្លួនរត់រាល់ឲ្យហើយគ្រប់កលដែរអតិភិបនិងគ្រប់សមាជិកចូលរួមគឺបានត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏នៅមានការបារម្ភផងដែរព្រោះថាព្រឹត្តិការណ៍នេះប្រកាសជានឹងមានអ្នកចូលរួមទស្សនានិងចូលរួមគ្រប់ត្រួតការប្រកួតចរន្តកកកហើយទោះជាបានកិតគូគ្រប់ច្រងជ្រោយរួចក៏ពិតមែនយើងក៏នៅតែបន្តធ្វើបច្ចុប្បន្នភាពនិងតាមដានសភាពការដើម្បីຈັດវិធានការដោះស្រាយបញ្ហាបានតាន់ពេលវេលាឯកឧត្តមម្ដំស្នេហ៍ឯកឆៃកឹមខឿន អគ្គស anyway, so the the ្នងការរងនគរបាលជាតិលើកឡើងថាបើគ្មានការចូលរួមពីមហាជនពីប្រជាពលរដ្ឋការងារសវត្ថិភាពសន្តិសុខសម្ដាប់ធ្នាប់សាធារណៈនឹងមិនបានជោគជ័យលូនឡោះប្រកបដោយដំណារភិបនោះដែរបើទោះជាកងកម្លាំងសម្បត្តិកិច្ចមានសមត្ថភាពខ្ពស់យ៉ាងណាក្តីអែលដាំបានសំណូមពរដល់ប្រជាពលរដ្ឋមេត្តាចូលរួមដើម្បីថែរក្សាសវត្ថិភាពសន្តិសុខសម្ដាប់ធ្នាប់សង្គមជាពិសេសការរក្សារបៀបរៀបរយឲ្យប្រសិនមានការបាត់ផ្លូវ ឬការរៀបចំក្បួនគណៈប្រតិភូដែលនាំឲ្យប៉ះពាល់ដល់ពេលវេលាក្នុងការធ្វើចរាចរសូមប្រជពរដ្ឋមេត្តាខន្តីអភ័យទោសនិងអធិស្ស្រ័យអាល់ដាំសង្កត់ធ្ងន់ថាជារួមយើងរួមគ្នាជួយឲ្យប្រទេសជាតិយើងរៀបចំនិងដំណើរការព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រដ៏ធំនេះបានជោគជ័យដើម្បីជាកិត្តិយសនិងកិត្តិចានុភាពប្រទេសកម្ពុជាលេខឆាអន្តរជាតិ ក្រមការងារគ្រូពេទ្យស្មាក់ចិត្តអៃដាមហ៊ុនមនីបន្តពិចោះពិនិត្យនិងព្យាបាលដោយឥតកន្លែងជូនប្រជាពលរដ្ឋស្រុកសេសានខេត្តស្ទឹងត្រែងអៃដាមលេងផាលីរលិកាធិការក្រសួងផែនការនឹងជាប្រធានប្រតិបត្តិក្រមការងារគ្រូពេទ្យស្មាក់ចិត្តអៃដាមហ៊ុនមនីនំយកអំណាចឋានពេទ្យនិងដឹកនាំសម្រាប់សម្រួលក្រមការងារគ្រូពេទ្យស្មាក់ចិត្តអៃដាមហ៊ុនមនី ចំនួន500នាក់ចោ pì pì ះបណ្ដរបណ្ដាលវគ្គសង្គ្រោះបឋមព្រមទាំងពិនិត្យព្យាបាលជំងឺនិងចែកឱសថជូនប្រជាពលរដ្ឋនៅស្រុកសេះសានខេត្តស្ទឹងត្រែងដោយអត្តកត្តថ្លៃឯកឧត្តមស្វាយសំអៀងអភិបាលខេត្តស្ទឹងត្រែងបានថ្លែងអំណរគុណឯកឧត្តមហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រុប8ស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីដែលបានចាត់តាំងបញ្ជូនក្រុមការងារគ្រុប8ស្ម័គ្រចិត្តជាច្រើនលើកមកខេត្តស្ទឹងត្រែងក្នុងការពិនិត្យនិងព្យាបាលចៃថ្នាំជូនប្រជាពលរដ្ឋដោយអត្តកត្តថ្លៃ ព្រមទាំងចូលយុធនីយការជួយចាក់បាក់សាំងកូវីដ19ក្នុងក្របខ័ណ្ឌទូតទាំងប្រទេសដែលអត្តកិត្តថ្លៃនិងអត្តកិត្តថាវិការពេស្កកម្មអាដាមលេងផាលីបាននាំមកនៅពីាកផ្ដំផ្ញាសូសសឹកតុកពីអាដាមហ៊ុនម៉ាណីជួនចំពោះក្រុមការងារគ្រប់ប៉ែតស្មាក់ចិត្តអាដាមដែលកំពុងស្មាក់ចិត្តបន្តយុធនីយការចាក់បាក់សាំងបងការកូវីដ19ដុសទី1ដុសទី2ដុសទី3ដុសទី4ដុសទី5និងដុសទី6ក្នុងក្របខ័ណ្ឌទូតទាំងប្រទេស ជាមរីរដ្ឋាភិបាលដែលឥទ្ធិពលនឹងឥទ្ធិពលថាវិការបេសកកម្មអាដាមបានដែលដឹងថាក្នុងរយៈពេល11ឆ្នាំក្រោមការដឹកនាំដោយផ្ទាល់ការជំអល់បង្ហាញជាប្រចាំប្រកបដោយទស្សនវិស័យវែងឆ្ងាយនិងប្រកបប្រជាគូអាយកោរពកោតសរសើររបស់អាដាមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាជាប្រធានគណៈកម្មការទី7នៃរដ្ឋសភានិងប្រធានគិត្តយុខក្រមការងារគ្រប់បេតស្មាក់ចិត្តអាដាមហ៊ុនម៉ាណីដែលមានក្រុមគ្រប់បេតចំនួនជាង11,100នាក់ បានធ្វើសកម្មភាពទូតទាំងប្រទេសចំនួន1006លើកដែលពិនិត្យព្យាបាលជំងឺដែលឥតជាប់ថ្លៃដល់ប្រជាពលរដ្ឋចិត12លាននាក់អេដាមបានຖາມថាក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តនេះបានបំពេញបេសកកម្មដល់ថ្លៃថ្លាដោយទទួលបានលទ្ធផលប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាច្រើនក្នុងការចូលរួមអបអររមផ្សព្វផ្សាយចាក់វ៉ាក់សាំងបង្ការ Covid-19 ក្នុងក្របខ័ណ្ឌទូតទាំងប្រទេសសង្គ្រោះបឋមផងដែរ សំណុំរឿងដីឡូអកញ្ញាជាសរននិងពររតរពន្ធគ្រួសារត្រូវបានអភិបាលខេត្តកម្ពតដោះស្រាយរួចបន្ទាប់ពីបានទទួលពាក្យបណ្ដឹងជាច្រើនពីប្រជាពលរដ្ឋថាពួកគាត់ជួបវិបត្តិនៅក្នុងជីវភាពរស់នៅដោយសារចាញ់ល្បិចរកស៊ីរបស់លោកអកញ្ញាជាសរនម្ចាស់ក្រុមហ៊ុនអភិវឌ្ឍដីឡូបណ្ដាលឲ្យធ្លាក់ខ្លួនជំពាក់បំណុលធនធានជាងនិងអ្នកមាននោះ អភិបាលខេត្តកំពតបានចុះទៅដោះស្រ័យរឿងរ៉ាវអស់ហើយដោយខាងក្រុមហ៊ុនជាសារនត្រូវទទួលខុសត្រូវរាល់បំណុលទាំងអស់នៅព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2023អែលដមមៅធនិនអភិបាលខេត្តកំពត បានដឹកនាំមន្ត្រីនៃមន្ទីរអង្គភាពជំនាញពាក់ព័ន្ធអាជ្ញាធរក្រុងស្រុកទាំង9នៅទូទាំងខេត្តនេះចោះទៅស្រាវជ្រាវស្រមរួលនិងដោះស្រាយករណីក្រុមហ៊ុនអភិវឌ្ឍដីឡូជាសរនជាមួយនឹងប្រជាពលរដ្ឋរពាន់គ្រួសារដែលមានបញ្ហាដោយសារក្រុមហ៊ុនមិនបានធ្វើតាមសັນ約ាធ្វើឲ្យពលរដ្ឋដែលជាអ្នកវិនិយោគភ្នាក់ងារលក់និងអ្នកតេញដីឡូពិសេសអ្នកតៃខ្ចីលុយ២ធនធានគៀមកឲ្យក្រុមហ៊ុន ដើម្បីបានចំណេញការប្រាក់ធ្លាក់ខ្លួនជំពាក់បំណុលធនាគារធួនទៅធួនទៅពីមួយខែទៅមួយខែដោះស្រ័យមិនរួចការសម្រ ap សម្រួលដោះស្រ័យបានធ្វើឡើងនៅបរិវេណវត្តអង្គឈូកក្នុងខុមឈូកស្រុកឈូកនៃខេត្តកំពត ជាលัทផលក្រុមហ៊ុនអភិវឌ្ឍដៃឡូជាសរនបានឯកភាពយល់ព្រមទទួលខុសត្រូវនឹងការចេញសងរាល់បំណុលដែលប្រជាពលរដ្ឋបានខ្ចីធនធានាគារឬអ្នកមានមកឲ្យក្រុមហ៊ុនដែលធានាថាបានចំណែងការប្រាក់ដល់ពួកគាត់ដែលបានដាក់វិធានយោបនេះទៅកន្លងមកហើយ plang ផ្សេងផ្សេងដែលប្រជាពលរដ្ឋយកទៅដាក់ខ្ចីលុយនោះលោកជាសរនត្រូវយកមកឲ្យពលរដ្ឋវិញហើយចំពោះពលរដ្ឋដែលពេញដីបង់លុយគ្រប់ចំនួនហើយតែមិនទាន់បានប្លង់នោះ Ildam Maithonon នឹងឲ្យជំនាញចោះរៀបចំធ្វើប្លង់ជូនទី1គឺអំបញ្ញមិននេះលោកជាសរនដែលជាតំណាងឲ្យក្រុមហ៊ុនពុះដៃឡូទទួលយកនៅបន្ទុកបំណុលដែលពុកម៉ែរបស់យើងគ្រួសារយើងបានតែខ្ចី២ឆ្នាំមានលុយឲ្យទៅឲ្យជាសរនគាត់តនីរับរងលើការបង់ការប្រាក់ជំនួស ដើម្បីធ្វើការជាមួយអ្នកមានលុយតើនៅអាចលនៈទ្រពពុកម៉ែដែលយកទៅដំណកលលុយជាមួយអ្នកមានលុយឲ្យខ្ចីនោះលោកជាស្រនយកទ្រពសម្បត្តិរបស់គាត់ទៅដំណកលជំនួសពុកម៉ែឲ្យបវលអាចលនៈទ្រពទាំងអស់នោះឲ្យពុកម៉ែវិញអ្នកដែលវិនិយោគជាមួយនឹងលោកជាស្រនពុះដីឡូនេះដោយមិនមានការកម្ចីពីអ្នកណាដែលលុយរបស់ខ្លួនក្នុងការវិនិយោគលោកជាស្រនសុំពេលលាមួយខែ ដើម្បីធ្វើបច្ច័យបណ្ឌភិបស្រាវជ្រាវតើមានឈ្មោះចំនួនប្រមាណអ្នកលើទឹកប្រាក់ប្រមាណដើម្បីគាត់ពិនិត្យលັດធិភាពប្រមូលអាចចំណៈទ្របរបស់គាត់និងថាវិការរបស់គាត់ដើម្បីត្រៀមក្នុងការដោះស្រាយជូនពុកម៉ែបងប្អូនកូនក្មួយយើងដែលបានបងលុយដាច់ហើយជាមួយនឹងការទីញលក់ដីឡូនេះបាទមិនទាន់បានផ្លង់ គឺទៅប្រាប់ក្រុមហ៊ុនជាស្រនដើម្បីចេញប្លង់ជូនខ្ញុំឲ្យជំនាញរៀបចំជូនគឺខ្ញុំសូមឲ្យមេធាវីខេតតំណាងឲ្យពុកម៉ែពជាប្រដ្ឋដើម្បីដាក់ពាកស្រាវទៅផ្នែកដែលជាម្ចាស់លុយទាំងអស់ពញានៅក្នុងការងារទាគ្រប់យ៉ាងនេះដើម្បីបើលបទគនេះទៅឲ្យលោកជាស្រនជាអ្នកទទួលក៏ត្រូវមិនឲ្យមកទាពុកម៉ែយើងតាមខ្នងផ្ទះទេ ប្រជាប្រដ្ឋនៅស្រុកឈូកនិងស្រុកដងតុងបានប្រាប់ឲ្យដឹងថាពួកគាត់លងជឿក្រុមហ៊ុនក៏បាននាំគ្នាទៅខ្ចីលុយធនធានគាដើម្បីបានចំណេញប្រាក់ដោយខ្ចីធនធានគា10000ដុល្លារត្រូវបង់ឲ្យក្រុមហ៊ុនតែ7000ដុល្លារប៉ុណ្ណោះហើយក្រុមហ៊ុនធានាបង់សងធនធានគាទាំងអស់ within រយៈពេល2ឬ3ខែចុងក្រោយនេះក្រុមហ៊ុនអត់ធ្វើតាមកិច្ចសន្យាទេធ្វើឲ្យខាងធនធានគាមកទារលុយពួកគាត់រាល់ថ្ងៃ hai ពួកគាត់ត្រូវបងកាប្រាក់រាល់ខែពួកគាត់ពះចិត្តសុខាយចិត្តរោគអវ័យព្រៀបផ្ទឹមមិនបានក្រៅពេលអៃដាមមៅធុននអភិបាលខាត់កម្ពូតបានចោះមកដាស់ស្រ័យឲ្យពួកគាត់ព្រោះបំណុលក៏មិនបាច់បងប្លង់ផ្ទះប្លង់ដីក៏បានមកវិញជ័យលួយជ័យនឹងមកពីខាងក្រមហ៊ុនគិថាដាក់10000គេឲ្យ7000ឲ្យក្រមហ៊ុនគិអ្នកបងចង់ឲ្យរាល់ខែអញ្ចឹងបាទខ្ញុំជឿទុកចិត្តគេហ្នឹងបាទខ្ញុំទៅជ័យលួយខាងគណនីគីអូបាក់ខ្លាំងណាស់ បងបាក់បាក់បាក់យេហ្មងបាក់បាក yeah. ់រាល់ថ្ងៃហ្មងតាខាងខ with... ាងធនីកាគេមកទាលុយ right? យើងយើងក៏តាមទាលុយគេទៀតតែទាគេអត់បានខ្ញុំបងប្រហែលខែ2ខែ3ខែហ៎បងលុយខ្លួនឯងខ្ញុំអើយបញ្ហាអើយវិន័យហើយលុយជាមួយនឹងក្រុមហ៊ុនជាសរនខ្ញុំអើយបាក់អើយ2ខែចាប់ពីខែ2ទៅដល់ខែ3ខ្ញុំចង់ការលុយអ្នកក្រៅយកមកបង អីទនីកាខ្ញុំចွေឯយចាត់ព្រោះពាកអីនិយាយមិនបានទេលេងកើទុកបានអីគាត់ដោះឲ្យណែងផ្លង់ដីផ្លង់អីយើងបានមកជន់ខ្ញុំវិញអញ្ចឹងខ្ញុំចွေឯយចាត់ឲ្យអរគុណថ្នាក់អរគុណអីណាក់ណាក់ណនប្រវាយខេតនឹងបានជួយដោះច្រៃជន់ពួកខ្ញុំគាត់ដោះច្រៃឲ្យប្រជាពលរដ្ឋល្អអត់ឲ្យកូនចៅគាត់បាក់អីអញ្ចឹងហ៎បងចாអរគុណគាត់ដែលបានគាត់ជួយដោះច្រៃឲ្យប្រជាពលរដ្ឋបាន ទូរគនាគាររួចអីឲ្យខាងជាសរននឹងគាត់អ្នកតូទាត់អញ្ចឹងអរគុណគាត់ច្រើនខ្លាំងហ្មងឲ្យគាត់អីអាយុវែងអញ្ចឹងណាបងយ៉ាងណាក៏ដោយបើតាមតួលេខស្ថិតិពីជំនាញសមាគមនិកោបាល់មានប្រជាពលរដ្ឋរងគ្រោះជាមួយការសន្យាឲ្យចំណេញការប្រាក់របស់ក្រមហ៊ុនអភិវឌ្ឍដីលោជាសរនដែលបានខ្ចីពីទូរគនាគារនិងមីក្រូហិរញ្ញធននៅតាមបណ្ដាក្រុងស្រុកទាំង9ក្នុងខេត្តកម្ពូតសរុបប្រមាណ2536អ្នក កិច្ចទៀតប្រាក់ប្រមាណជាង41លានដុល្លារអាមេរិកថ្នាក់ដឹកនាំខេត្តបន្ទាយមានជ័យនាំយកអំណោយជូនគ្រូសាស្ត្រមានជីវភាពខ្វះខាតនិងចាស់ជរា5គ្រួសារនៅឃុំជុកប៉ារីស្រុកប្រណិតព្រះ ន <Nee ៅថ្ងៃទី23ខែមីនាឆ្នាំ2023លោកស្រីរស់សុផានីអភិបាលរងខេត្តបន្ទាយមានជ័យនិងជាប្រធានក្រមការងារចុះមូលដ្ឋានខុមជប់វ៉ារីស្រុកប្រណិតព្រះរួមនឹងក្រមការងារខុមនាំយកអំណោយចៃជູນគ្រួសារចាស់ជរាមានជីវភាពខ្វះខាតចំនួន5គ្រួសារនៅក្នុងភូមិជ្របចាស់និងភូមិជ្របថ្មីដើម្បីជួយសម្រួលជីវភាពរស់នៅប្រចាំថ្ងៃ នេះអកានុដដែលលោកស្រីរស់សុភានីក៏បានពំនាំនៅប្រសាស្តម្ភដំណាក់ភ្នាស៊ូសុកតុកពីឯអីដាមអបានីយរដ្ឋមន្ត្រីកាយកំយ៉ានប្រធានក្រុមកាងីរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបន្ទីមានជ័យនិងឯអីដាមអ៊ំរៀតត្រៃអភិបាលខេត្តបន្ទីមានជ័យជូនចំពោះប្រជាពលរដ្ឋដឹកក្ដីនឹករលឹកនិងបានបញ្ជាក់ថាក្រោមការដឹកនាំរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃកម្ពុជាតែងតែគិតគូរពីពលរដ្ឋជាខ្លាំង ដោយមិនទុកឲ្យពលរដ្ឋណាម្នាក់រងទុកវេទនាឡើយទូខ្នងកលតិសៈណាក៏ដោយថ្នាក់ដឹកនាំកម្ពុជាតែងតែនៅរួមសករួមទុកជាមួយប្រជាពលរដ្ឋជនជាតិមិនដែលរត់ចោលឡើយហើយពេលពលរដ្ឋជួបទុកតែងមានមុខជួយដោះស្រាយជូនជនជាតិសូមបញ្ជាក់ថាចំពោះអំណោយក្នុងមួយគ្រួសារទទួលបានអង្គរ25គីឡូក្រាមមានមួយកេះទឹកត្រីមួយដបទឹកស៊ីអ៊ូមួយដបគ្រឿងឧបភោគបរិភោគរួមនឹងថវិកា50000រៀល ឬទេសនិកជនជាទីក្រុមអតតិជនអាចស្វែងរករົດយន្តដែលមានគុណភាពខ្ពស់តម្លៃសមរម្យដែរអ្នកលក់អាចភ្ជាប់ដំណែងជាមួយនឹងអតតិជនគ្រប់ប្រភេទតាមតម្រូវការ Libertycast គឺជាទីផ្សាររទ្ធិយន្តឌីជីថលជាកម្មវិធីទស្សនាប Direct នៅវេទិកាទំនើបត្រូវបានបើកឲ្យដំណើរការជាផ្លេចការនៅក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃទី22ខែមេសាឆ្នាំ2023ដែលជាជំហានដ៏សំខាន់មួយក្នុងការបង្កើតទីផ្សារតេញនឹងលោករទ្ធិយន្តនៅក្នុងប្រទេសកម្ពុជាដែលអ្នកតេញនិងអ្នកលក់អាចទទួលបានបັດពិសោធន៍គ្រប់សេវាកម្មដែល Libertycast ផ្តល់ជូនអតិថិជនអាចទស្សនាកម្មវិធី Libertycast customer នឹងរកមើលយានយន្តដោយផ្អែកលើលក្ខណៈវិនិច្ឆ័យបច្ចេកទេសនិងមាគដែលគេពេញចិត្តកម្មវិធីផ្ដាល់ផលិតមានអពីរត់យន្តសម្រាប់លក់រួមទាំងតម្លៃគុណភាពនិងអតិថិជនក៏អាចណាត់ជួបដើម្បីមើលរត់យន្តផងដែរនៅពេលដែលរត់យន្តមួយត្រូវបានចិ្ច្រើសបញ្ជាទិញដោយអតិថិជននោះវានឹងធ្វើការបញ្ចប់ដោយសាមញ្ញតាមរយៈកម្មវិធីដោយមិនចាំបាច់ចូលទៅកាន់ទីតាំងបង្ហាញនោះទេ ពាណិជ្ជករដែលចង់លក់រົດយន្តក៏អាចប្រើកម្មវិធី Liberty Cars Merchant ដើម្បីរៀបបញ្ជីរົດយន្តរបស់ពួកគេសម្រាប់លក់និងអាចបញ្ចូលព័ត៌មានអំពីលក្ខណៈបច្ចេកទេសរបស់រົດយន្តក៏ដូចជាការកំណត់តម្លៃសម្រាប់រົດយន្តបានដែរបន្ទាប់មកកម្មវិធីនឹងផ្សព្វផ្សាយរົດយន្តសម្រាប់លក់ឲ្យអ្នកទិញដែលចាប់អារម្មណ៍អាចចូលទៅមើលពីព័ត៌មានរົດយន្តដែលអាចជួយឲ្យការលក់រົດយន្តកាន់តែមានសក្តានុពល នៅពេលដែលអាជីវករទទួលបានសម្ដៅពួកគេអាចបញ្ចប់ប្រតិបត្តិការនៅលើកម្មវិធីបានលក្ខណៈដែលធ្វើឲ្យ Liberty Cars App ខុសប្លាយពីកម្មវិធីជ ائل រម ਲੇ យន្តផ្ទែងទៀតនៅលើទីផ្សារទិញវាមិនត្រឹមតែជាអេបជួលរថយន្តប៉ុណ្ណោះទេតែក៏បដោតលើផ្នែកលក់ផងដែរក្រុមហ៊ុននឹងនៅតែបន្តកែលម្អកម្មវិធី Liberty Cars ជាបន្តបន្ទាប់ដែលមានគម្រោងប្រមូលមតិកែលម្អ អតិថិជននិងពាណិជ្ជករដើម្បីកំណត់ចំណុចដែលត្រូវការការលម្អអនុវត្តមុខងារថ្មីថ្មីនិងរួមបញ្ចូលសេវាកម្មសិទ្ធិទៀតដោយជួយការធានារ៉ាប់រងឬហិរញ្ញវត្ថុជាដើមនេះតាមការលើកឡើងរបស់ប្រធានផ្នែកលក់នៃក្រុមហ៊ុន Liberty Group សរុបមកកម្មវិធី Liberty Class បដាល់នៅលើវិធីបាយញាយស្រួលនិងទំនើបសម្រាប់អតិថិជនក្នុងការទៅនឹងលក់រົດយន្តធ្វើឲ្យញាយស្រួលសម្រាប់ភាគីទាំងពីរក្នុងការបញ្ចប់ប្រតិបត្តិការទៅនឹងលក់ប្រកបដោយប្រសិទ្ធភាព លោឧស្រ័យទរទស្សនិកជនជាទីគោរពវត្តមានជាដែលលោកអ្នកនាងទៅបានទេសនាអាមេចមិញនេះបានដល់ទីបញ្ចប់ជាបន្តសំអញ្ជើញទេសនាវត្តមានអន្តរជាតិនៅពេលនេះនាងខ្ញុំព្រមទាំងក្រុមកាងារសូមអរគុណសូមជម្រាបលា